ចាសសូមស្វាគមន៍វគ្គបន្តទៀតបាទក៏ប៉ុន្តែថាលោកតារាគាត់ដាក់មកមកបុលហ្មងមកបុលណាអីគាត់ដាក់តែអ្នកគ្រប់អ្នកដឹកនាំកម្មវិធីគាត់ច្រឡំគាត់ឥឡូវគិតមិញឥឡូវគិតមិញបើច្រឡំចំណងជើងបទចម្រៀងនេះគិតមិញមានវគ្គមួយបុល 2 ហ្នឹងហើយគឺត្រូវបាត់អីរូបអូននឹងហើយប៉ុន្តែដោយសារមានការច្រឡំគ្នាទៅជាបដូរផ្លាស់ទៅឥឡូវចេះហើយលើកនៅក្នុងវគ្គរូបអូននឹងហើយបាទតទៅស្អីរឿងរូបអូននឹងហើយអញ្ចឹងនេះបាទឥឡូវបាត់អីចាំក្រោយយាយថយក្រោយវិញបាទតកចាំនិយាយរូបអូននឹងហើយឥឡូវតនេះនិយាយពីអីវិញបាត់ចម្រៀងអីថ្ងៃណាមានសង្ឃឹមថ្ងៃណាមានសង្ឃឹមចាដូច្នេះសូមបងប្អូនទាំងអស់គ្នារងចាំស្ដាប់វគ្គ តពីសប្តាហ៍មុនក្នុងអត្តន័យបទចម្រៀងរូបអូននឹងហើយតែដោយសារគាត់ឲ្យអ្នកចម្រៀងគាត់អត់បានដឹងគេថាបទចម្រៀងវាត្រូវពី2សប្តាហ៍ទៀតបន្តអញ្ចឹងច្រឡំបាទមែនអ្នកចម្រៀងហ្នឹងខ្ញុំច្រៀងបរោចទេតារាចឹងតារាចឹងចែកលុយពីអ្នកខ្ញុំទៅតារាអាយដល់អូននឹងហើយគឺជាវាស្នាដៃបងណាបាទអូតើគាត់នឹងចង់ទៅគាត់ បើមិនចឹងឲ្យទស្សនិកជនគាត់ស្ដាប់សុចនៅក្នុងយូធូបស្ដាប់ហើយគាត់ជួយយើងស្ដាប់ឥឡូវប៉ុណ្ណឹងរឿងពីហ្នឹងពាក់ព័ន្ធនេះអត់រូបអូននឹងហើយចាំមកសាប្រដាក្រោយចាចាថ្ងៃណាមេឃសិលាអូខេចាសុំជ័យបន្តថ្ងៃណាមេឃសង្ឃឹមបាទថ្ងៃណាមេឃសង្ឃឹមណាមែនថ្ងៃណាមេឃសិលាហើយ นั่นไงจ้ะกาลปีสัปดาห์มุนខ្ញុំនិយាយអំពីប្រវត្តិស្នេហ៍របស់លោកអ៊ុំតារាថាឲ្យរលឹកតាតងទៅនឹងកម្រងស្នេហ៍គាត់ដំបូងជាមួយនារីម្នាក់ហើយតែក្រោយមកបានព្រះឆាបៃបាក់គ្នាទៅវិញទៅដែលគាត់ក្រោយមកបាននិពន្ធចេញជាបទឈប់ស្រឡាញ់អូនទៅបាទសុខចិត្តទទួលកំហុសខ្លួនឯងណាហ្នឹងហើយសុខចិត្តឲ្យខាងស្រីនឹងគេថាសុខឲ្យបងដើរចេញពីរូបអូនដើម្បីឲ្យអូនមានសេរីបាទណារស់មានន័យ អូនរស់ដោយជាប់គុកពីណានៅជាមួយបងបាទព្រោះធម្មតាតន្ត្រីកដោយលោកគ្រូជេវអញ្ចឹងគ្រូជេវអត់ទេសំទោសសំទោសហងជេវអត់មានជាខុសទេតន្ត្រីកយូរឡងថាតន្ត្រីកយូរឡងធម្មតាតន្ត្រីក លេងទាំងយប់លេងទាំងថ្ងៃតាមបារតាមកន្លែងវងតន្ត្រីផ្សេងផ្សេងហ្នឹងណាចាអញ្ចឹងទៅមានស្រីស្រីច្រើនតាមបារតាមរាំងអាសាលទៅខាងស្រីប្រច័នអត់តែអ្នកភ្លេងតែមានស្រីច្រើនហ្នឹងហើយអត់ចម្រៀងគេច្រៀងជាងអំណាស្នេហាអត់មានហាងឆេងប៉ះចំអ្នកភ្លេងច្រើនតែចុកឈាមអូគុំឆ្លាញ់បងចៅយ៉ាចុកឈាមស្រីស្រីយើងបាទហើយក្រោយពេលបាយបាក់ស្នេហាហ្នឹងទៅលោកអ៊ុំតារាគាត់ក៏មានស្នេហាមួយទៀត មានច្រើនដែរគាត់ណាបាទតែធម្មតាអ្នកភ្លេងហើយទៅមានស្នេហាច្រើនអញ្ចឹងហើយបាទតន្ត្រីកនៅពេលមានស្នេហាអញ្ចឹងទៅគាត់ក៏បាននិពន្ធបទមួយទៀតគឺរូបអូននឹងហើយហ្នឹងហើយឆ្លើយត្រូវតាមក្បួនហោរាបាទបាទហើយអត់និយាយទេអាហ្នឹងមិនឡងសិនមិនឡងសិនទៅយើងភ្ជាប់ភ្ជាប់បន្តិចណាដល់ពេលគាត់មានស្នេហាជាមួយនារីម្នាក់ហើយដែលនាំឲ្យខ្លាចជាបទរូបអូននឹងហើយនឹងទៅ គាត់ទៅលេងភ្លេងនេះទៀតក្រោយមកទំនាក់ទំនងស្គាល់គ្នាទៀតណាមកពាក់ព័ន្ធនេះណាអញ្ចឹងបើរឿងស្នេហាគាត់រូបអូននឹងហើយចប់ចប់ជាមួយម្នាក់ចប់ទៅដល់ស្នេហាថ្មីស្នេហារូបអូននឹងហើយនឹងគាត់អត់តន់ចប់ទេគាត់នៅជាប់ជាប់គ្នាជាមួយគ្នាបកក្បាលហើយបកក្បាលហើយគាត់បានលួចស្រឡាញ់នារីម្នាក់ទៀតគណៈដែលគាត់នឹងនៅមានទំនាក់ទំនងជាមួយនារីរូបអូននឹងហើយទេបាទតែកំពុងកដៅប៉ុណ្ណាកំពុងកដៅប៉ុណ្ណា កាន់ផ្ទះលោកអ៊ុំតារានឹងនៅអូរិស័យដល់ទៀតដល់ផ្ទះគាត់ទៀតនឹងគាត់ប្រាប់ខ្ញុំខ្ញុំស្ពានគាត់ទៅដល់ពេលហើយមានរីម្នាក់នៅជាប់ផ្ទះគាត់នឹងស្អាតអូហើយនៅកំមុំផងដូចខ្ញុំដែរដូចខ្ញុំដែរហើយដល់ពេលអញ្ចឹងទៅឃើញនាងស្អាតគាត់តែងតែលួចសម្លឹងគយគុណទាំងយប់ថ្ងៃអញ្ចឹងទៅណាដល់ផ្ទះមើលឃើញគ្នាពីណាប៉ាប្អួយឃើញនាងសិតសក់មកលើរបៀបតំនន់មុនគេឃើញគ្នាទៅជិតផ្ទះគេធ្វើម
môi cái mày cắt ấy pin nương đào nương đào thì cái quạt chè tam mà thì pin nương quạt thì nếp pin lên chụp nương nương quạt chè tam mờ
hay nên cả đăng tha ôm đà đá nó sẽ lành quạt đài tại ôm đà đá quạt co mình hiên xa đập hiệp đòi sái quạt miến chập bẹ chặt chúng mới nâng này đi rub ôn nâng hai rub ôn nâng hai nè đó pê chăng sẽ lành ghế kê nâng ọt prôm này dây rô quạt đi quạt chăng prap kê tha quạt sẽ này há tại miến thơ bài bằng người quạt chăng tháng đã chật đã cai mà nuôi trên tân nam xong chọt chữ cu sai chữ tứ kê quạt prôm bà quạt nơi liu đặt tại anh tới Chà, chà. Cái sự khác quan miền sơn hà cho chụp bẹ này. Bọn nó ta miền sơn khâm rứ miền sơn khâm này. Năng ngày. Chà. Đó phê con sơn lanh kì kì ở sơn lanh vinh chẳng tới và bạ chật. Cát ca này bồn bạt. Năng ngày chẳng có này bồn tranh chịu bắt ngày ná miền sơn khâm năng. Ông sơn khâm mà khi ông này không chịu. Năng ngày. Oh. Chẳng phải do bọn đang tự chiêng đã kì đang kì ở sơn lanh. Ông sơn khâm. Cái đang là bọn đang gặp bông ở miền sơn hà mới tới đây. Để chương cát ở chỗ mở nít nhỉ. Ở thế bây giờ gì mà bọn đi hay đi ai đi ta tự chiêng. Trong chiến sở lãnh là cái mạch chiến bọn nó thế nên là ọt thấu mùa mẹ nên đang nâm miệng mùi tiệt lại. Bạn chắc mang qua đời xây tha ọt sân khẩm tha nâm nôn bài bạc ra nên bọn lùi sân này há lư sở chi ba dư hời bọn khom nhờ nhấm ôn tay rộng ơi trung ơi áp hộp lệ tì rư môi bọn miền phò bì sân à nâng sân này chắc chá tạm bất bà quát nó lưu tới cái sơn lanh quạt bạt à, cái màu bị quạt chấm bẹt sơn hà bị trao đậm nạ ca, cái bên nhà khang thấy cái đằng quạt đặt prôm, khang thấy cái đằng, là ngày chăng bán sơn xây bọt đang tới chun luộc xin xì sơn mút chỉ nẹt bọt sấy, nơi vị phải dục sơn hà đại mình bán đôi bầm nòng nằng, ocon, cha, anh lấy nếp bông vải rầm rập lơ lửng sấy nè, nên cái nhà mộc tổ tu snap nơi ăn tận nấy thay nam miền sơn khâm đại chỉ bọt sơn hà, cha, luộc ôm đara, tha. Ta cha ạ thân đề ni bọt chơ bình yên nạc lá. Đại chí khám bọt sài đại bọt ôn chèm. Cha đại chí xung tự sạp tu sạp đôi tốt tử. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ចាអរគុណចាថ្ងៃណាមានសង្ឃឹមឬមួយបងគ្មានភ័ព្វមានស្នាធ្លាប់តែស្ដាប់បទនេះដោយមិនបានដឹងសាច់រឿងថាជារឿងរបស់អ្នកណាថ្ងៃនេះបានដឹងច្បាស់ចាគឺជាសាច់រឿងរបស់លោកអ៊ុំតារាបាទលោកអ៊ុំតារាលោកគ្រូដែលដឹងអត់ចាំដែលដឹងរឿងរបស់អ្នកណាអត់តំដឹងថ្ងៃនេះតំដឹងអីដែរតំដឹងច្រៀងហ៎តំដឹងច្រៀង ចាតើតាមរយៈភ្នាក់ភ្នាក់ងារសូមសម្ងាត់សូនសុនពលគាត់បកស្រាយតែពិតបងសូមប្រកាសភាសាមួយតែពិតខ្ញុំនឹងជំនេញខ្ញុំស្រឡាញ់គាត់នឹងមែនតើខ្ញុំស្រឡាញ់គាត់គេនឹងភូមិម្នាក់ខ្ញុំមិនដឹងរត់ហ្នឹងសង្ឃឹមមកមិនដប់យប់ឈៀងនៅតែឈៀងបាត់ហ្នឹងថ្ងៃមួយគាត់ថាឲ្យឈៀងស្អីគេឈៀងតដែលគាត់មកឈៀងជិះទៀតអរេបាត់នេះមិនបើយើងស្រឡាញ់គេគេអត់ស្រឡាញ់គឺឈៀងត្រូវគ្រប់គ្នាអត់ អរេបាត់នេះមិនបើយើងស្រឡាញ់គេគេអត់ស្រឡាញ់គឺឈៀងត្រូវគ្រប់គ្នាអត់ទេគេដឹងថាគាត់ពងមានសង្សារមួយទៀតទេអត់ចាប់តាក់ទងរឿងមុននេះអាយាយសវ័យឆ្នាំហ្នឹងយាយថាលោកអ៊ុំតារាអត់ទេតែឥឡូវគេដឹងហើយម្នាក់ម្នាក់គេដឹងហើយលោកអ៊ុំតារាម្ចាស់រឿងដែលគាត់តាក់ទងឥឡូវគេតាក់ទងគេដឹងយ៉ាងគេដឹងហើយគេជប់ជាបាត់ហើយហើយសាច់រឿងគាត់អត់តាន់ចាប់ណាមែនទេបន្តពីបាត់ហ្នឹងហើយនៅមានតសាច់រឿងតជ
mơ giờ sờ tới ประมาณ nè mơ sờ trù trù quọt mà ê 5 1 nhạ đai đặng hay hay hát ấy ban chi khm lือก bọt tằng ơn ni mọ nịy nơ trong pi nưng chú lục um đara quọt nơ rùh ba quọt nơ chuột lai chú nịy quọt mơ khluon ai hay ơ nưng chây quọt mơ khluon ai hay chăm ban nịy tha mách ban nịy tha mách chây ban nịy quọt mơ khluon ai hay nưng ban nịy tha mách tọt quọt nơ rùh mên chây tha chăng hay quọt ưu tiên tha nẹ đọt nưng jeung nịy tới quọt đặng hay ចិត្តរបស់គាត់នៅមានជីវិតគាត់មើលរឿងខ្លួនគាត់ហ្នឹងគាត់និយាយទៅគាត់អស់សំណើចខ្លួនឯងអញ្ចឹងទៅណាហ្នឹងហើយចាំគេអញ្ចឹងមានគេយករឿងគាត់មកនិយាយតាមទូរទស្សន៍អញ្ចឹងណាសម័យសង្គមនេះនិយមសម័យលន់នល់អត់មានអ្នកគេដឹងរឿងហ្នឹងគោលការណ៍តារែងអ្នករស់ក៏និយាយដែរមិននិយាយតែអ្នកស្លាប់ទៅហ្នឹងហើយនិយាយទៅអស់ទីទៀតដល់ពេលទុយម្ដងកុំលេងតែសួរសុខទុក្ខគាត់ផងណាតារាបាទខ្ញុំអាចជិះកាត់ដែរតែមិនស្ូវបានចូលបាទកុំកាត់ចូលតារាអត់ចង់ទៅទេតមីងសូសវឿនអត់ចង់ទៅសួរសុខទុក្ខបាទអរគុណដែរចែមចង់ឃើញហើយបាទអរគុណណាចែមអរគុណច្រើនដែលបានចូលរួមបកស្រាយនៅបទនេះណាអរគុណចាអរគុណឱកាសក្រោយជួបគ្នាសាធិថ្មីទៀតចាបាទអរគុណសប្តាហ៍ក្រោយនឹងមានប្រវត្តិរបស់លោកអ៊ុំតារាចាជាបទចម្រៀងបន្តទៀតបាទអរគុណចាជម្រាបពីអរគុណណាអរគុណឲ្យចែមអស់ណាចាអស់ហើយអស់បងអស់អស់យើងមិនចាអរគុណអូកាពុតតារា